បងប្អូននេះនៅដារ៉ូបាទពួតស្អាតនេះកម្មវិធីជើងស្វើតប៉ះកលាកោះចិនបាទអូបាទមកមកផ្លែកែងដៃជីកុងបាទសុខស្រីដារ៉ូបាទសុខស្រីបងបាទសុខទុក្ខយ៉ាងណាដែរមើលតើសុខទុក្ខធម្មតាធម្មតាណាការប្រកួតចុងក្រោយរបស់ម្នាញ់ប៉ះណាគេប៉ះថៃហងថៃថៃបាទលទ្ធផលមិនដែរពេលនេះលទ្ធផល plot ចូលជើងកទី1ចាញ់គេអ្ហ៎បាទអូតែដាក់ plot ប៉ះចិនណាអត់ដែរបងដែរតែសារនេះប៉ះចិនណាបាទបាទចិនភីច្រើនគេល្អដៃហ្នឹងឯងដឹងតែបងដឹងបានមើលដៃគូប្រកួតទេស្អែកនេះប្រហែលព្រោះគាត់បានមើលបងគាត់ប្រាប់ក្បាច់គាត់ប្រាប់គាត់ចាប់ក្បាច់បានណាក្បាច់បានបាទហើយសង្ឃឹមបាន200ដែរមើលតើខ្ញុំសង្ឃឹមខានយូរយ៉ាងបងខ្ញុំមិននេះទេតែសង្ឃឹម50 50ទុកឲ្យបងប្អូនជួយខមមិនជួយគ្រប់គ្រងចានរយៈពេលប៉ុន្មានហើយខ្ញុំហាត់រយៈពេលប្រហែលចូល3អាទិត្យហ្នឹង3អាទិត្យហ្នឹងប៉ុន្តែខានប្រកួតហ្នឹងខានប្រកួត3ខែ3ខែណាតែយើងហាត់3អាទិត្យអត់អីណាអត់កៀងក្បាច់អីអត់អីបងព្រោះអីគ្រូគាត់បុកស៊ីព័រថ្ងៃដែរអូខេសង្ឃឹមថាទៅបានជោគជ័យហ៎បាទបងបាទបាទជាពិសេសបាទប្រឡែងឲ្យផាំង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 មកចាញ់នឹងចាញ់ឆ្នាំនឹងឆ្នាំបាទខ្ញុំបន្តែប្រយ័ត្នដៃគេហោះដៃចិនធប់ណោខ្ញុំនឹងគួតសានេះឡើងមកសានេះនឹងលះលះឲ្យបងប្អូនពុកម៉ែបងប្អូនជួយគាំទ្រខ្ញុំផងបាទបាទអរគុណណូដារ៉ូបាទសម្រាប់ការវិលចូលសាវៀនពីស្ថានីយ៍ឌីជីថលស៊ីពោនេះបងប្អូនណូដារ៉ូគ្លិកជួយគាំទ្រគាត់ផងបងប្អូនណាវាយស្អែកនេះប៉ះចិន